បាទឥឡូវនេះយើងមកជួបជាមួយនឹងរឿងប្លែកមួយទៀតហើយហើយក៏ជាដំណឹងអាក្រក់មួយដែរសម្រាប់មនុស្សជាតិយើងគឺការរកឃើញព្រូនប្រភេទថ្មីមួយដែលគេមិនធ្លាប់បានឃើញពីមុនមកនៅក្នុងពោះរបស់ទាហានកូរ៉េខាងជើងម្នាក់ដែលបានប្រឹងរត់គេចមកកាន់ប្រទេសកូរ៉េខាងត្បូងការរកឃើញនេះបណ្ដាលឲ្យដំណើរការព្យាបាលដល់ទាហានរូបនេះកាន់តែលំបាកឡើងទាហានកូរ៉េខាងជើងរូបនេះត្រូវបានបាញ់ជាច្រើនគ្រាប់ខណៈពេលដែលគាត់ប្រឹងរត់សម្ដៅមកកាន់ប្រទេសកូរ៉េខាងត្បូងហើយត្រូវបានគេរកឃើញថាមានប៉ារ៉ាស៊ីតដែលបំធ្លាប់ឃើញពីមុនមកនៅក្នុងពោះរបស់គាត់លោកវិជ្ជាបណ្ឌិតកូរ៉េខាងត្បូងបានឲ្យដឹងថាបរិសុទ្ធនេះបានឆ្លងកាត់ការវាកាត់ពីរលើកមកហើយក្រោយពីគាត់បានរត់មកកាន់ប្រទេសកូរ៉េត្បូងតាមកាសែតកូរ៉េខាងត្បូងនោះទាហានរូបនេះបានរងគ្រាប់កំភ្លើងពី5ទៅ6គ្រាប់គ្រាដែលយុទ្ធមិត្តរបស់គាត់បានបាញ់សម្ដៅមករកគាត់រហូតដល់ទៅ40គ្រាប់ឯណោះលោកវិជ្ជាបណ្ឌិតលីកុកចុងជាអ្នកទទួលបន្ទុកវាកាត់ឲ្យទាហានរត់ចោលជួររូបនេះបានប្រាប់ថាយើងខ្ញុំកំពុងជួបប្រទះនឹងការលំបាកជាច្រើននៅក្នុងការព្យាបាលក្រោយពេលដែលបានរកឃើញប៉ារ៉ាស៊ីតប្រភេទថ្មីនេះបរិមាណប៉ារ៉ាស៊ីតដ៏ច្រើននៅក្នុងពោះរបស់ទាហានរូបនេះវាជ្រៀតជ្រែកចូលហើយស៊ីតំបន់រងរបួសទាំងឡាយយើងខ្ញុំក៏បានរកឃើញប៉ារ៉ាស៊ីតមួយប្រភេទពំធ្លាប់ប្រទះនៅក្នុងរាងកាយជនជាតិកូរ៉េខាងជើងពីមុនមកទេបញ្ហាប្រទះថ្មីថ្មីនេះបណ្ដាលឲ្យស្ថានភាពកាន់តែយ៉ាប់យ៉ឺនហើយបង្កឲ្យមានការប្រែប្រួលធំជាច្រើនលោកវិជ្ជាបណ្ឌិតលីកុកជុងបានបកស្រាយពីស្ថានភាពបច្ចុប្បន្នរបស់ទាហានកូរ៉េខាងជើងដែលបានរត់ចោលជួរព្រុនមូលជាប្រភេទមួយក្នុងចំណោមប៉ារ៉ាស៊ីតត្រូវបានរកឃើញនៅក្នុងពោះរបស់ទាហានរូបនេះវាអាចកើតមានប្រតិកម្មរស់នៅក្នុងតំបន់ពុំសូវមានអនាម័យនិងអាចបណ្ដាលឲ្យមានការរលាកប្រសិនបើពុំព្យាបាលឲ្យទាន់ពេលវេលានោះទេតាមកាសែតកូរ៉េខាងត្បូងនេះពលរដ្ឋកូរ៉េខាងជើងជាច្រើនអាចទទួលរងនៅប៉ារ៉ាស៊ីតទាំងអស់នេះហើយព្រុនមូលដែលគេបំធ្លាប់ឃើញនេះមានបណ្ដោយប្រវែងរហូតដល់ទៅ27សង់ទីម៉ែត្រអណោះបាទនេះគឺជារូបភាពទាំងឡាយដែលលោកវិជ្ជាបណ្ឌិតគាត់បានធ្វើបទបង្ហាញនៅពេលដែលរកឃើញប្រភេទប៉ារ៉ាស៊ីត